បាទសាលវត្តគ្រួសារខ្ញុំបងតំខ្ញុំមានបាក់ក៏ទៅធ្វើការចៅខ្ញុំជារៀងរាល់ថ្ងៃខ្ញុំមានម៉ាក់គាត់ទៅបង្រៀនរាល់ថ្ងៃដែរដែរខ្ញុំមានបងគាត់ទៅរៀនចៅខ្ញុំរហូតទុកខ្ញុំចៅទុកខ្ញុំនៅម្នាក់ឯងជារៀងរហូតខ្ញុំនៅម្នាក់ឯងរហូតយាយដេកឈឺអត់មានរូបទីអឺ